ជំរាបសួរប្រិយមិត្តទស្សនិកជនជាទីមេត្រីនៅពេលបន្តិចទៀតនេះកម្មវិធីចិត្តមនុស្ស365នឹងពិភាក្សាលើប្រធានបទការអនុវត្តគោលនយោបាយដីធ្លីនៅកម្ពុជាតើគោលនយោបាយដីធ្លីផ្ដោតទៅលើអ្វីខ្លះតើស្ថានភាពនៃការអនុវត្តគោលនយោបាយដីធ្លីបច្ចុប្បន្នមានលក្ខណៈបែបណាតើលោកអ្នកបានដឹងអ្វីខ្លះពីគោលនយោបាយដីធ្លីនៅកម្ពុជាលោកអ្នកអាចចូលរួមជាមតិយោបល់តាមរយៈ Facebook Page VOD ខ្មែរឬតាមរយៈទូរស័ព្ទលេខ092 99 6000និង081 88 10 65ជំរាបសួរប្រិយមិត្តទស្សនិកជនជាទីមេត្រីនៅពេលបន្តិចទៀតនេះកម្មវិធីសិទ្ធិមនុស្ស365នឹងពិភាក្សាលើប្រធានបទការអនុវត្តគោលនយោបាយដីធ្លីនៅកម្ពុជាតើគោលនយោបាយដីធ្លីផ្ដោតទៅលើអ្វីខ្លះតើស្ថានភាពនៃការអនុវត្តគោលនយោបាយដីធ្លីបច្ចុប្បន្នមានលក្ខណៈបែបណាតើលោកអ្នកបានដឹងអ្វីខ្លះពីគោលនយោបាយដីធ្លីនៅកម្ពុជាលោកអ្នកអាចចូលរួមជាមតិយោបល់តាមរយៈ Facebook Page VOD ខ្មែរឬតាមរយៈទូរស័ព្ទលេខ092 99 6000និង081 88 10 65សិទ្ធិមនុស្ស365សិទ្ធិមនុស្ស365សិទ្ធិមនុស្សសម្រាប់គ្រប់គ្នានៅគ្រប់ទីកន្លែងបាទខ្ញុំសុកជាសូមគ្រប់នឹងជំរាបសួរប្រិមិត្តទស្សនិកជនជាទីគោរពនឹងជាទីមេត្រីសូមជំរាបសួរដល់បងប្អូនប្រិមិត្តដែលកំពុងតែតាមដានស្ដាប់ការផ្សាយរបស់វិទ្យុនៅតាមបណ្ដាខេត្តមួយចំនួនដូចជានៅខេត្តក្រចេះខេត្តបន្ទាយមានជ័យខេត្តកោះកុងខេត្តព្រះវិហារវិទ្យុសុកសាមនៅរំនៅខាងខេត្តមណ្ឌលគិរីវិទ្យុនៅរាជធានីភ្នំពេញនៅកំពង់ចាមបាត់ដំបងស្វាយរៀងក៏ដូចជាបងប្អូននៅកំពុងតែតាមដានស្ដាប់នៅឯខេត្តសៀមរាបខេត្តព្រះសីហនុក៏ដូចជាខេត្តឧដុង្គមានជ័យនិងខេត្តកំពតទាំងអស់ជាទីគោរពនឹងជាទីមេត្រីស្វាគមន៍លោកនាងកញ្ញាជាថ្មីមកកាន់កម្មវិធីសិទ្ធិមនុស្ស365នៅសប្តាហ៍នេះយើងមានប្រធានបទមួយទៀតសម្រាប់លោកនាងកញ្ញាបងប្អូនប្រិមិត្តដែលកំពុងតែតាមដានស្ដាប់និងទស្សនាចូលរួមជាមតិយោបល់ឬក៏មានជាសំណួរសម្រាប់ចូលរួមក្នុងកម្មវិធីយើងដើម្បីឲ្យវាគ្មិនកិត្តិយសដែលអញ្ជើញចូលរួមធ្វើការបកស្រាយប្រធានបទដែលយើងលើកយកមកនៅពេលនេះគឺយន្តការនៃការដោះស្រាយវិវាទដីធ្លីនៅកម្ពុជាដោយដែលលោកនាងកញ្ញាបងប្អូនប្រិមិត្តយើងដឹងហើយថាបញ្ហាវិវាទដីធ្លីនៅកម្ពុជាគឺមានជាយូរមកហើយហើយក៏ចាត់ទុកថាជាវិវាទរ៉ាំរ៉ៃមួយផងដែរព្រោះថារឿងខ្លះក៏មានការកើតឡើងយូរហើយបញ្ហានៃការដោះស្រាយករណីនៃការដោះស្រាយក៏អូសបន្លាយមកដល់ពេលនេះមិនទាន់បានបញ្ចប់ហើយក៏មានរឿងខ្លះក៏ត្រូវបានដោះស្រាយបញ្ចប់ផងដែរខ្លះបញ្ចប់នៅតុលាការឬក៏ថ្នាក់មូលដ្ឋានក៏មានដែរហើយសូមជម្រាបផងដែរថាតកតងទៅនឹងបញ្ហាវិវាទដីធ្លីនេះដោយដែលបងប្អូនយើងដឹងហើយបងប្អូនយើងខ្លះក៏តែងតែមានចម្ងល់ថាដីបងប្អូនប្រជាពលរដ្ឋយើងខ្លះមានការទទួលស្គាល់ពីអាជ្ញាធរមានប័ណ្ណទទួលស្គាល់ថាជាកម្មសិទ្ធិរបស់បុគ្គលណារបស់បុគ្គលណាប៉ុន្តែមិនទាន់មានហៅថាប្លង់រឹងក៏ដោយចុះហើយមួយទៀតមានប្លង់រឹងដែលបងប្អូនយើងកាន់កាប់ដីឬក៏អចលនទ្រព្យខ្លួនឯងហើយដែលចេញដោយក្រសួងរៀបចំដែនដីឬក៏មន្ទីរពាក់ព័ន្ធនៅតាមបណ្ដាខេត្តនេះដែលលោកនាងកញ្ញាបងប្អូនប្រិយមិត្តរស់នៅចុះហេតុអ្វីបានជាកើតមាននៅវិវាទឬក៏ករណីជំលោះដីធ្លីកើតមានឡើងបើពួកគាត់នោះខ្លះមានកម្មសិទ្ធិដែលទទួលស្គាល់ដោយបាទអាជ្ញាធរឬក៏មន្ត្រីរដ្ឋាភិបាលទៅហើយនោះនេះគឺជាអ្វីដែលយើងនឹងធ្វើការពិភាក្សានៅក្នុងកម្មវិធីរបស់យើងវាគ្មិនដែលយើងនឹងធ្វើការពិភាក្សានៅពេលនេះគឺមានចំនួន2រូបដែលយើងភ្ជាប់តាមរយៈវីដេអូ Skype ក៏ដូចជាភ្ជាប់តាមប្រព័ន្ធទូរស័ព្ទទី1នោះគឺបាទលោកវង្សកុសលលោកគឺជាអ្នកសម្របសម្រួលក្រុមការងារសវត្ថិភាពដីធ្លីក្រុមកម្មវិធីអភិបាលកិច្ចធនធានធម្មជាតិនៃវេទិកាអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាដែលយើងហៅកាត់ថា NGO Forum បាទសូមជម្រាបសួរបាទលោកវង្សកុសលបាទបាទសូមជម្រាបជូនលោកអ្នកសម្របសម្រួលបាទបាទអរគុណហើយទី2គឺអ្នកស្រីផៅញ៉ាងអ្នកស្រីគឺជាតំណាងសហគមន៍ជនរងគ្រោះដីធ្លីនៅជីខក្រោមខេត្តកោះកុងបាទសូមជម្រាបសួរបាទបងស្រីបាទផៅញ៉ាងបាទ
ចាជម្រាបសួរអូនបាទអរគុណចំពោះវាថាអ្នកស្ដាប់ទាំងអស់គ្នាក្នុងឡាបាទអរគុណបាទសម្រាប់វាគ្មិនទាំងពីររូបដែលបានចំណាយពេលវេលាក្នុងការចូលរួមពិភាក្សាជុំវិញប្រធានបទរបស់យើងគឺយន្តការដោះស្រាយវិវាទដីធ្លីនៅកម្ពុជាបាទដោយដែលបងប្អូនយើងបានជ្រាបបន្តិចហើយនៅអ្វីដែលខ្ញុំបានជម្រាបជូនហើយបើសិនជាលោកនាងកញ្ញាបងប្អូនយើងមានសំណួរមានមតិយោបល់ចង់ចូលរួមលោកនាងកញ្ញាអាចអញ្ជើញចូលរួមបានទូរស័ព្ទមានពីរប្រព័ន្ធ012បាទ092 96 60 00និង081 88 10 65ឬក៏លោកនាងកញ្ញាបងប្អូនយើងមានជាសំណួរមានជាមតិយោបល់អាចផ្ដល់នៅក្នុងប្រអប់ comment ដែលលោកនាងកញ្ញាកំពុងតែទស្សនាតាមរយៈ Facebook Page VOD ខ្មែរនៅពេលនេះក្រុមការងារយើងខ្ញុំនឹងលើកយកនៅសំណួរឬក៏មតិយោបល់របស់លោកអ្នកមកពិភាក្សាជាមួយវា comment នៅក្នុងកម្មវិធីរបស់យើងនៅពេលនេះហើយជុំវិញយន្តការនៃការដោះស្រាយវិវាទដីធ្លីនៅកម្ពុជាមុននឹងយើងឈានចូលទៅដល់យន្តការឬក៏ការដោះស្រាយវិវាទដីធ្លីនៅកម្ពុជាថាមានយន្តការដោះស្រាយបែបណាហើយបងប្អូនប្រជាពលរដ្ឋនឹងពេលដែលមានបញ្ហានេះទៅស្វែងរកបែបណាហើយបងប្អូនយើងដែលមានបញ្ហាវិវាទដីធ្លីនេះកើតឡើងដោយសារអីតាំងពីពេលណាយន្តការផ្សេងៗដែលគាត់បានជួបប្រទះយ៉ាងណានោះយើងនឹងធ្វើការវិភាគសារបន្តប៉ុន្តែនៅពេលនេះចង់ដឹងអំពីបញ្ហានៃការគ្រប់គ្រងដីក៏ដូចជាការបែងចែកដីនៅកម្ពុជាយើងបន្តិចពលលោកនាងកញ្ញាបងប្អូនខ្លះក៏មិនសូវដឹងពីសាវតានៃការគ្រប់គ្រងដីឬក៏បើការបែងចែកដីនោះទេអញ្ចឹងសូមជូនទៅខាងលោកវង្សកសលលោកវង្សកសលសូមជួយបញ្ជាក់បន្តិចអំពីប្រវត្តិនៃការគ្រប់គ្រងនិងការបែងចែកដីនៅកម្ពុជាយើងបន្តិចបាទសូមជួយបាទជាបឋមខ្ញុំសូមប្រាប់ថ្លៃបង្គំដល់ព្រះតេរានុធិរៈរូបអង្គសូមជម្រាបសួរតែឥឡូវលោកវិទ្យាលោកស្រីដែលជាប្រិយមិត្តអ្នកស្ដាប់របស់វិទ្យុទីវិជាទីគ្រប់បាទពាន់ទៅនឹងប្រវត្តិនៃការបែងចែកដីប្រទេសកម្ពុជាយើងក៏សម្គាល់ឃើញមាន6ដំណាក់កាលដំណាក់កាលទី1នោះឃើញថាដោយលោកលោកស្រីបានដឹងថារបបកម្មសិទ្ធិមុនឆ្នាំ1979មិនត្រូវបានទទួលស្គាល់នៃថាលោកដាល់ប៉ុន្តែយើងចាប់ដើមទទួលស្គាល់របបកម្មសិទ្ធិក្រោយឆ្នាំ1979នៅចន្លោះឆ្នាំ1979មក89នេះដីទាំងអស់គេដាក់នៅក្នុងក្រមគេហៅថាការក្រមសាក្រុមពិរដ្ឋមិនមានការបែងកម្មសិទ្ធិអ្វីនោះទេប៉ុន្តែនៅឆ្នាំ1989រាជរដ្ឋាភិបាលសម័យរដ្ឋកម្ពុជានឹងបានធ្វើការបែងចែកដីជូនប្រជាពលរដ្ឋកម្ពុជាដែលមានដីពីរប្រភេទដីលំឋាន2000ម៉ែត្រការ៉េហើយដីកសិកម្មមិនលើសពីមតាចំពោះគ្រួសារណាដែលមានអត្តភាពប្រប្រាស់ដីច្រើនជាង5ហិកតាលោកអាចដាក់សំណើសុំនៃសម្បទានសេដ្ឋកិច្ចពីកម្ពុជាសម័យនោះនៅដំណាក់កាលទី2គឺមានការបែងចែកជួយវិជីវរដ្ឋមានគុំនិវត្តម្ដងទៀតនៅឆ្នាំ1991ដល់93ដែលប្រទេសកម្ពុជាបានចាប់ផ្ដើមចរចាបង្រួមជាតិបាទហើយបន្ទាប់មកក៏រៀបចំការបោះឆ្នោតដឹកសេរីនិងយុតិធនហើយការបែងចែកទីនៅដំណាក់កាលទី3គឺកិច្ចដីជូនដល់អតីតកងទ័ពខ្មែរក្រហមតែបានធ្វើសមរណកម្មនៅឆ្នាំ1997-98បាទហើយរាជរដ្ឋាភិបាលកម្ពុជាបានប្រកាសថាបងប្អូនអតីតខ្មែរក្រហមនៅណាគឺនឹងមានការបែងចែកដីនៅតំបន់នោះបាទហើយលើកទី4ក៏មានការបែងការបែងដីផងដែរតាមរយៈសម្បទានសង្គមបន្ទាប់ពីកម្ពុជាបង្កើតនៅច្បាប់
ភូមិបាលឆ្នាំ2001ដែលធ្វើវិសោធនកម្មច្បាប់ភូមិបាលលើកទី6នោះដែលកើតនៅឆ្នាំ1992បាទហើយច្បាប់ភូមិបាល2001នេះបានទទួលស្គាល់នៅភូមិនៅលក្ខខណ្ឌកាន់កាប់ដីធ្លីរបស់ប្រជាពលរដ្ឋដែលមានលក្ខខណ្ឌ5យ៉ាងនោះគឺដូចមានចែងនៅក្នុងមាត្រា38នៃច្បាប់ភូមិបាលឆ្នាំ2001ហើយក្រោយមកទៀតយើងឃើញមានយុទ្ធនាការអនុវត្តបទបញ្ជា01របស់រាជរដ្ឋាភិបាលដែលក្រុមសិទ្ធិទទួលការវាស់វែងនិងដោះស្រាយបញ្ហារបស់នឹងបានច្រើនហើយកាត់ឈឿលក្រុមហ៊ុនតាមទានសេដ្ឋកិច្ចមួយចំនួននៃរាជរដ្ឋាភិបាលក៏បានធ្វើអនុប្រយោគដីសាធារណៈរបស់រដ្ឋនឹងបាទមកជារៃឯកជនរបស់រដ្ឋដើម្បីផ្ដល់កម្មសិទ្ធិជូនជាប្រវត្តិដែរហើយចុងក្រោយនេះលើកទី6ចុងក្រោយនេះកំពុងតែដំណើរការរៀបចំគឺមានយុទ្ធនាការធ្វើបច្ចុប្បន្នភាពនៃរបស់ជាប្រវត្តិដែលកាន់កាប់ស្ងេញហើយរាជរដ្ឋាភិបាលមានគោលបំណងពិនិត្យមើលឡើងវិញដែរដើម្បីកាត់ស្ពាលដីជូនជាប្រវត្តិនឹងផ្ដល់ជាកម្មសិទ្ធិតែថាជាប្រវត្តិយើងមួយចំនួនគាត់រស់នៅក្នុងតំបន់រដ្ឋបាលត្រឹមត្រូវដែលមានរដ្ឋបាលប្រើប្រាស់ទីនឹងថាមានភូមិឃុំស្រុកដែលបង្កើតថ្មីបង្កើតចាស់អីហ្នឹងដែលនៅក្នុងតំបន់ឧស្សាហកម្មតំបន់ការពារទុនធានធម្មជាតិហ្នឹងហើយមិនទាន់បានកាត់ឈឿននៅឡើយហ្នឹងហើយតំបន់នេះយើងឃើញថាជាប្រវត្តិមានបញ្ហាច្រើនដោយសារតែយើងមិនទាន់ធ្វើឲ្យបានច្បាស់ឲ្យបានដាច់ស្រឡះពាក់ព័ន្ធទៅនឹងក្របខណ្ឌកិច្ចយុទ្ធជាមួយនឹងការកាន់កាប់ជាស្ដាយនឹងលោកត្រីបានដឹងហើយថាបានអត់នៅតំបន់ការពារតំបន់ឧស្សាហកម្មដែលមានវិរជ្ជស្ថាប័ន3នឹងគ្រប់គ្រងមកហ្នឹងបាទហើយជាក់ស្ដែងប្រជាពលរដ្ឋមួយចំនួនគាត់ខ្លួននៅតាំងពីដូនពីតាមកហើយបងប្អូនខ្មែរក្រហមសមរណកម្មគាត់នៅក្នុងព្រៃហើយតំបន់នោះហ្នឹងគឺគាត់នៅក្នុងគម្រងបានន័យថាគ្របដោយតំបន់ការពារដោយបរិយាកាសណាចឹងដល់ពេលដែលមានរឿងរ៉ាវមានដំណោះដីអីកើតឡើងចំនួនអីកើតឡើងហ្នឹងគេយកព្រះរាជក្រឹត្យហ្នឹងមកអនុវត្តហើយតែវាផ្ទុយអំពីចរិតនៃការកាន់កាប់ជាក់ស្ដែងរបស់គាត់អញ្ចឹងហើយបានរាជរដ្ឋាភិបាលបានខំប្រឹងប្រែងវះកាត់បញ្ហាហ្នឹងធ្វើឲ្យវាស្រឡះឲ្យច្បាស់ថាដីណាឲ្យជាដីរបស់ប្រជាពលរដ្ឋពិតប្រាកដហើយដីណាជាដីរបស់រដ្ឋដើម្បីរដ្ឋធ្វើការគ្រប់គ្រងបាទខ្ញុំសង្ខេបដោយប៉ុណ្ណឹងហើយសូមទៅកម្មវិធីទៅអ្នកសម្របរួមបាទបាទអរគុណបាទលោកវង្សកសលសូមជួយការបញ្ជាក់បន្ថែមបន្តិចបាទពីលោកកសលអមញ្ញមិញបានបង្ហាញពីប្រវត្តិនៃការបែងចែកនិងការគ្រប់គ្រងដីនៅកម្ពុជាឃើញថាមានដំណាក់កាលរហូតដល់6ដំណាក់កាលការបែងចែកដីលោកអាចបញ្ជាក់អំពីលក្ខណៈទូទៅនៃការបែងចែកដីនៅកម្ពុជាបន្តិចថាការបែងចែកនឹងមានលក្ខណៈបែបណាហើយអាជ្ញាធរទទួលស្គាល់បែបណាហើយបងប្អូនប្រជាពលរដ្ឋអាចធ្វើអីខ្លះបាននៅលើដីរបស់ពួកគាត់នោះបាទបាទនៅក្នុងការគ្រប់គ្រងដីបច្ចុប្បន្ននៅកម្ពុជាដីមាន2ប្រភេទបាទដែលគ្រប់គ្រងដោយរដ្ឋគឺដីឯកជនរបស់រដ្ឋនិងដីសាធារណៈរបស់រដ្ឋចំពោះដីឯកជនរបស់រដ្ឋរដ្ឋអាចប្រគល់កម្មសិទ្ធិបែងចែកប្រគល់កម្មសិទ្ធិជូនទៅប្រជាពលរដ្ឋឬក៏កម្មជាកម្មវត្ថុនៃការអភិវឌ្ឍដូចជាការប្រគល់ឲ្យក្រុមហ៊ុនសម្បត្តិដីសេដ្ឋកិច្ចក្រុមហ៊ុនអភិវឌ្ឍសេដ្ឋកិច្ចពិសេសបាទលក្ខណៈនឹងគឺមានតដីឯកជនរបស់រដ្ឋទេដែលជាកម្មវត្ថុនៃការបែងចែកជាប្រវត្តិនិងកម្មវត្ថុនៃការអវត្តដីឡែកដីសាធារណៈរបស់រដ្ឋมันអាចធ្វើការបែងចែកឬក៏ប្រគល់ឲ្យក្រុមហ៊ុនអភិវឌ្ឍបានទេបាទ
លុះត្រាណាតែរដ្ឋបានធ្វើអនុប្រយោគដីនឹងជាមុនសិនពីដីសាធារណៈរបស់រដ្ឋមកដីឯកជនរបស់រដ្ឋបាទហើយប្រជាពលរដ្ឋបន្ទាប់ពីបានទទួលសិទ្ធិនឹងគឺគាត់មានសិទ្ធិដាក់ពាក្យស្នើសុំយកបានកម្មសិទ្ធិដោយគេពិនិត្យទៅលើលក្ខណៈវិនិច្ឆ័យស្របទៅនឹងច្បាប់ភូមិបាលដូចមានចែងនៅក្នុងមាត្រា38អញ្ចឹងលក្ខណៈ5យ៉ាងហ្នឹងហើយមានតដីភោគៈត្រឹមត្រូវតាមច្បាប់ទេដែលអាចជាលទ្ធកម្មនៃកម្មសិទ្ធិបានហើយមានន័យថាគាត់ត្រូវគោរពទៅតាមផលចែងឬក៏មាត្រាចែងនៃច្បាប់ភូមិបាលហ្នឹងបាទបាទអរគុណលោកកសាលបាទខ្ញុំបាទក៏សូមជួបបងស្រីបាទផៅញើងបន្តិចបងស្រី